ពងឯនេះមកមើលកម្មកបាញ់ឆ្នាំចន្ទទីនៅស្រែសិនបាញ់ឆ្នាំស្វាយចន្ទទីនៅខាងណាមុនតកែនេះបាញ់នៅខាងកើតមុនអត់ណែឆ្នាំຕົកបាញ់ពូតក្រោយបាញ់ស្វាយចន្ទទីរួចបាទតកែលោកຕົកនេះសិនហើយបងដាជូនកើតបាញ់ស្វាយចន្ទទីតោះបងអោះត្រូវស្រែខ្ញុំឆ្នាំនេះល្អខ្លាំងណាស ណែបងបាញ់ត្រង់នេះម្ដងទៀតបងដើរបាញ់តាមជួជួមកគ្រូបេះមិនលក់ទៅស្លទៅអីចឹងThank you.
ដើមបេះអូយតាមមកបាញ់ខ្ញុំចាំទីដឹងហើយឬនៅទេរកបាញ់ព្រោះមើលសិនមេខ្ញុំបាញ់រួចហើយមេបាញ់ចន្ទីរួចហើយអញទាំងអស់អស់លីអូខេបើបាញ់រួចហើយនេះមកបាញ់របស់ពូតម្ឡងមកមើលតើទិញតោស៊ីនឹងវិចលឹកអស់ហើយអស់មេបាទសម្រាប់នេះចាំមេដាក់ទីជាងនេះលីងហ្នឹងអូយពូតឆ្នាំនេះទិញតោស៊ីសម្រាប់ហើយដែលរួមមើលពូតសិនទាំងណាល្អចាទាំងកោស៊ីចង់ពោតអស់ហើយត្រូវប្រាប់កម្មករឆាប់បាញ់សិនThank you.
ឆ្នាំរើជិះឃើញទេអូអស់កូនហើយមិនចោះចាំត្បាក់លុយនៅផ្ទះអើយទៅចាំត្បាក់លុយនៅផ្ទះឥនេះណាម៉ោងប្រហែលម៉ោងម៉ោងទៀតម៉ោង6ហើយម៉ោង6តាចាអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូខ្ញុំសូមកុំភ្លេចចុច Like និង Subscribe ផងណា